cô lụa ở bàn bà nè do ăn chốt cô vô chỗ ở càng bà hỏi nè đang phô sai cùng ca đó có con bên càng một bà chẳng như cứ chia sẻ cách đây mình nhìn kịp bằng nó hai mình ra khi mình để cứ chặt đi ở lớn to tới lỗ hô to rọt con trong năm tới cứ sẽ cách cứ mình nhìn chia bằng một đường chân này vậy nên đây bảo đảm mong mà luôn cứ thay tái những ai luôn liên tưởng mạch ba này không sầm máy ca sầm cream cứ có sầm máy ca đây sẽ được cây như mình bên hai bài mình trần và dung như riêng mạch tử hay như cổng cung đại phương ca sọc sóc rồi có như cổng cung đại rosi sọc sóc trong cái sân chỉ chủng nuôi bao nhiêu bạt bằng rồi có nhưng mình nhìn phải chủng nấu ta tay những ai chơi liên bàn và bây giờ mình sẽ mình tiên lên đây sầm đá tại chúa ở tay người hàng thì những anh tôi ăn cùng lại càng bài trần và đây mình sẽ những nệm phương càng cho một bạn bằng càng nhiệt phương ở đây có như cổng cung tay chủng kẹo cùng nó kia xinh xí tại cổng cung thật son và háo như đôi chủng nấu ăn bàn tái như mình phải như này đi chỉ cái đây mở lắm sầm rác chỉ vẫn bị chặt trở vì thầy chất chúng ta nghe nó vui ở khi chromon đài lõ hay chỉ chromon đài mình kịp ở sân rất nằm sừng đi chỉ lúc boss hấp nữa tôi nghĩ rằng đóคือสำเร็จđài miên chất ở trong miên chất đài trong đài rất có trong chui một lúc đài mà chui luôn chúng mình đang sạc ca chúng mình đang chromon ở tôi nghĩ này và phim trục chơi là bạn để chấn cư chi cụ đang là bó cầm hồn vậy đấy phim trục chơi là bọn nè trôi luôn phim trục chơi là bọn nè prang nè tôi dùng luôn cái ăn mức sơ tái chi cụ đang bản này cầm hồn là đồ nghỉ như thế đó và sau khi dương nhiều gì ông pi chủng núi cư cụ tái cư lùi bởi dương gì ông pi ông má cô tái cứ cái bị vuông cái chú bài ở bữa sau dương gì ông pi sầu riêng trong cái cụ tái cư này nè không phải sang những cái nơi này và tái thịt bất để kịp trang mép cứ cô tay lại dựng chẳng bàn rất cô tay trong ban mà luôn tại vì sẽ tiếp mà luôn tại vì sao được tiếp cứ dựng đầu bị hàng này vậy đấy và sân chỉ dựng cô tay dựng đau từ lôi lửa hốt cứ dựng đau từ hàng này chắc và sân chỉ cô tay dựng hai dựng mép còn thì dựng mép khi chụp chơi đoạn thì chấn cứ chi chụp chơi được bằng trong hôn việc trục chơi được bao sản phẩm chất và đôi khi việc trục chơi được bao chạy cần nguồn đi chi thiết bất đây như ba khoảng 2-8 trong một nước mình cài chủng là cái tài sản cái nhưng mà đầy cung đã trong một nước mình cài chủng là áp với cổ bằng thao chạy tới rất là tạo vật bản cô ca bằng môn thì mới là cho nên không biết cứ không là tôi với những viên theo sở thay độc nghiệp hao viên chủng nô càng làm chịu rất lúc xong sang khi con là phải muối chủng nô tôi đi vào nhớ tôi đang sẽ cao lớn nó cứ muối chân bay sẽ muốn còn liền và trái đó và trái mình này muối chân bay sẽ muốn còn liền mà cả hai bên chỉ đi dọc này mà chạm bình và bây giờ như trai mấy đứa anh trong mà dọc này nhưng mà có bán chạm đó con chủng nô và nên cái nông một đáy dân nhiên mà chết là hôm ta tư tập của mũi đi nè, còn đảo lớn lưng lên hang này của ba mà thấy cho ăn trong này cứ cái môn này dân ba là hôm đó thì một thầy của mũi xa kha và ta đổi một tên xa kha cả đá cứ một thầy bằng tại vì con môn này đại ai ba xa kha bàn tráng họ ở dưới chủng mũi bàn nên đấy bây giờ trong tôi chủng mũi hay miền Nam cái khác bạn tinh bị hôn chẳng đấy là bởi chromosome nó chỉ có một Tesla của Facebook thì còn anh biết có tên gì tràn và tái dương tinh hiệu hôn mình đến chỉ mình chặt cái con mình tê và dương con mình đến chỉ mình chặt trong mũi được đài dương cô với ông chú ban tại thôn anh cực và tái Trung Quốc chromosome tôi biết Trung Quốc rằng chung chiết với và tên dương này đi chỉ không đang một số bé từ được không biết từ bên chromosome tại đây xin xem là lụa toàn nó như thế lụa áo là tiền cho những đặt toàn lắm đấy bà cứ mình đọc trong môn hai dưới cho được là lấy đọc để đó được nó trong môn đá cao chu mà thôi cho ngón tay là ngón dây dương nó và tay trong môn dưới từ đây thì nó trăng chứ cái ái từ tu bán
cũng rất linh động chúng ta sang ở vậy đây ha qua dương chục chỉ bản lúc này ha nằm có được kiếm ông đây nâng nằm lại rồi cứ bên bên bờ sông nhiên mà ha rồi thay ông nhà ai làm được từng chiếc còn chỉ còn mình nuôi chờ cho một con chỉ có tính nhà bán đây mình sai đi nằm lại thế ông có được kiếm lọ còn đấy mình luôn tương tới một con kia lo nằm lại nó đấy không play có được kiếm cứ chặt rau gì và chúng tôi đi vào những phương được kiếp cứ sầm rập mà sẽ thay được làm được trong nhà này và chiều về từ và tay đồng lai cứ sầm rập để dân ta tung tân dân ai cho tin bàn và mini ta dân ta mong của đen đôi kia thì ảnh hay là mấy bạn nhìn ha tôi mới là tôi nghĩ này chỉ cần môn đại là thôi như cô chơi rồi từ buồn lắm bây giờ dân vô lòng pin chặt cùng sấy dương đang đang tám cái phần đất lên không tầm húng đi bắt đầu mang đi cài phần máy phần màn đây bản chất sau mưa tụi mình không mình tôi đi bao giờ cứ nằm lên đi mùi cài phần máy hai đánh đi ho tha chung đi ho tha sờ bu một đo tờ lại mà mờ tác lại đang cài phần đất đây mà đo đến phần màn cảnh một quan tiếng tôi bị quan tiền vậy đấy và tại chúng tôi đi bao nhiêu một sinh viên UDO ta tập lại nhưng mà mới cứ dừng rất buồn quan điểm trong cuộc tập tiếp là chiến khô chiến và tại ngộ tầm lại thì những ách ta đi công ông chính sĩ miền miền A nó cứ những ai sai trước đó người ta không muốn này và đây mình bài ta biết còn ao giờ vì làm lại người trong kế và cho nên con món tay chùm đây và con biết chùm này tí nè và tích bên té đấy nè tí tay không tập ba là con món cái này ta pi trên sai xong một mấy cái đôi thế tí chứ và mà đôi là lá thì nên ta pi nhiều chi nè đây là chơi được con món này mà cứ sẽ ba con tập ba tập hai bộ cái lớp play chua là kiên play ATC gì như ba mình muốn tập sao tôi chia đại tích bên té đấy mà đôi là lá cho nên ta pi đi chi dù ta xa môi trong ban thân tha trong là tôi biết cứ mình về món là mấy kỳ của bạn của tha biết cho xa môi tha global sourcing global sale cứ luôn và tập khó chơi được trong phần tiền này nóng gió đi phần tiền nó từ luộc mình mày nhớ vô mà luộc mày đấy và tập tiền kia vô mà luộc nó phải vô phần tay này trong vô mà dương từ mình nhở miền đại trong vô mà dương mình ăn thế này và tay tôi mới vô mà luôn dân trong vô mà dân của mình không thì tôi sang đây và tôi dân tôi lịch post cho tôi lúc nơi có tên xin dân kia tôi chung sang máy nếu mà ai vô mà đi cầm post tôi có thể kéo thế vậy đấy và tay ta bị tôi mới chui vô mình cầm post vô tôi kéo thế và hơi của anh như là không xin đi một cái ao để tôi sang đây và cuối mình mới xong ra là tôi mới cứ xong cái xin để và tập học rất như cô từ này nó một ra mình thay mai cũng có thể ở score tôi nghĩ nó phải cuối bên tiếp đây dương an họ xin dùng môi đấy theo cái gì ta bạc hàng đâu ở vào cái bàn đấy bạc hàng đây của về bàn đấy mà bán đây mà tay dương ai thấy bọn tên nó cho xong còn như dương ai ban chủ hướng cái và tích mình bạch cả tháng mình bạch như là bán và tháng đi chừng đầu số clip mưa hay là cái tiếp xa đo sực rất là khó để những ai tụi tôi bán các cầm đồ lên tên bà để mình lấy nè đây ban tư sang cầm lương này đấy và sang cầm lương sang icon sang TNC chứ còn nó không mang TNC và đấy ở đây thì tụi bán cứ cái là sao tụi tôi chỉ cũng con ít tuổi và con là lại và đây tụi tôi đi vào chứ cứ ban chủng đồ cái chức năng tôi dương gọi là như này ra của ban cho năng đây và ban cho năng chiến đi sang cái tin online nó mình để tin online ra và để chúng ta ở nơi của ra và cứ sơ tay bằng vai nó nâng một tin được nó tôi bị bàn tôi được hiệp lộc đấy nâng làm bài một đấy đây tôi bị bao nhiêu miếng phần trụ được không nâng không cao xong bảo là hái được đủ xong kìa và đây mình đem xong cái đồng niêm thái dương chia
អតិថិជនទេក្នុងនាមជាម្ចាស់អាជីវកម្មណាក្នុងនាមជាម្ចាស់អាជីវកម្មយើងណែនាំគេឲ្យគេប្រើឲ្យសំដែរក្នុងនាមគេជាម្ចាស់អាជីវកម្មដូចយើងដែរដូចយើងមុខ franchise ចឹងតំណែងនេះគឺជាតំណែងល្អឯកមានហេមូហ៊ីមហើយនឹងអាប់សនុកបាទជាតំណែងចុះក្នុងកាត់លេខ1ទាក់ទងហាងប៉ុនឬក៏ហាងសុខភាពជាមួយនឹងชุดគ្រឿងសម្អាងនេះដែលខ្ញុំបាននិយាយទៅតើចំនួនតុងមីនោះគឺមានរូបរាងបែបណាគឺមានរូបរាងបែបអញ្ចឹងបាទជាលក្ខណៈទីផ្សារមិនដែរប៉ុន្តែដូចមិនមែនមិនដែរបាទព្រោះបើសិនជាយើងយកទៅពីទីផ្សារមិនដែរពីមុនឲ្យទៅដាក់ប្រវត្តិក្នុងកាត់ស្តុកហ្នឹងណាចុះឈ្មោះទៅបងលុយបាទឬក៏ត្រូវបិទកញ្ចក់បិទអីផ្សេងៗបាទប៉ុន្តែចំពោះតុងមីរបស់យើងគាត់តែណែនាំបណ្ដោះពីខ្សែជួយស្កាព្រោះយើងមានដៃពីរបាទខ្ញុំឆ្ងល់ថាពីមុនអាតុងមីមិនឲ្យណែនាំតែមួយខ្សែទៅមួយខ្សែស្រួលជាងមែនទេបាទមួយខ្សែស្រួលជាងប៉ុន្តែខ្ញុំគិតថាហ្នឹងឯងបើសិនជាយើងមានតម្លាភាពគាត់ជាមានជីងឆ្វេងជីងស្ដាំដូចថាប៉ុណ្ណឹងគាត់គិតត្រូវគឺជាប្រព័ន្ធដែលមានខ្សែពីរឆ្វេងស្ដាំដៃឆ្វេងដៃស្ដាំហ្នឹងឬក៏ផ្នែកឆ្វេងផ្នែកស្ដាំហ្នឹងបន្ទុកមិនកំណត់ចំនួនសមាជិកនិងថ្ងៃខែក្នុងការពិតបន្ទុកទេបាទជាបណ្ដាញទីផ្សារដែលសកលឥឡូវនោះសកលហើយបើការពី9ការពី2009អត់តន់សកលទេបាទឥឡូវនោះសកលហើយមែនទេមិនមានសមាជិកដល់ថារងតែមានសមាជិកនៅក្រៅប្រទេសតែពីម្នាក់ឡើងលើបាទអូមានច្រើនបាទចាប់ពី2ឡើងទៅច្រើនណាបាទបាទមានកំណត់ប្រព័ន្ធចូលនិវត្តន៍ប្រព័ន្ធចូលនិវត្តន៍ហ្នឹងមានន័យថាពីដើមមានប្រាក់ចំណូលណាពីដើមមិនដឹងខ្ញុំឡើងដល់អ៊ីបេរីខ្ញុំចូលនិវត្តន៍មែនទេបាទ 100000 ក្នុងមួយខែគឺអស់បាទអញ្ចឹងមានថាពេលដែលយើងធ្វើយូរទៅយើងឡើងដូចអ៊ីបេរីអ៊ីតគូដូចជាផ្សេងៗដែរគឺយើងមានជីវិតហាក់ប្រហែលកុំឲ្យមានពេកកុំឲ្យក្រពេកបាទហើយយើងតដល់3ជំនាន់អីដែលអាចតដល់3ជំនាន់បានទី1លុយទី2ផ្ទះសម្បែងបាទឬក៏អាជីវកម្មដែលអាចឲ្យកូនឲ្យចៅបានមែនទេបើមានផ្ទះវិឡាតម្លៃ$1 លានហើយយើងអាចតកូនដល់ចៅបានមែនទេអញ្ចឹងអានេះគឺយើងតកូនដល់ចៅបាននេះតែមួយខែទទួលបាន100000ជារៀងរាល់ខែពេលធ្វើការឲ្យគេមួយខែដល់មួយខែម្ដង2 ដងឥឡូវបើក2 ដងបាទពីមុនតែម្ដងឥឡូវ2 ដងម្ដងឥឡូវបាក់2 ដងដែរបាទជំនាន់ខ្ញុំធ្វើការជំនាន់ខ្ញុំពេញធ្វើការគឺបាក់តែម្ដងទេបាទហើយមានតែខែទី13ខាងដែរប៉ុន្តែចំពោះតុងមីរបស់យើងក្នុងមួយខែយើងបើកបាន4 ដងបាទ4 ដងហ្នឹងគឺសមាជិកតែមិនទាន់មាន center ទេបើមាន center ថែម2 ដងទៀតមែនទេបាទហើយបើសិនជាយើងតែសារតំណែងមុខតំណែងទៀតថែម2 ដងទៀតបាទអញ្ចឹងមួយខែយើងបាន8 ដងបាទច្រើន8 ដងបាទហើយយើងអាចសួរ sponsor របស់យើងគឺ8 ដងហ្នឹងតែប្រហែលតែទៅខ្លួនឯងអញ្ចឹងក្នុងម្ដងរបស់គាត់ហ្នឹងជួនកាលអាចយើងធ្វើការពី3 ខែនោះចាបាទបាទចឹងកន្លែងសិក្សាដែលផ្ដល់ជូនជារៀងរាល់ថ្ងៃអង្គារចែកសប្តាហ៍នឹងអស់សប្តាហ៍ក្រោយនៃអង្គារបានដូចទៀតចែកអស់ទៀតសប្តាហ៍ក្រោយបានដូចទៀតបាទនេះជាតំណែងរបស់យើងមានតែ7 គត់7តំណែងនេះបាទមាន Sales Master, Level Master, Solo Master, Sales Master ដល់ Imperial Master សម័យដែលមាន Imperial ប្រហែលហ្នឹងដែលបាទ16 កូដនៅកូរ៉េហើយ1 កូដទៀតនៅចិនបាទអញ្ចឹង17 កូដដែរបាទហើយយើងសង្ឃឹមថាយើងរកគ្នានឹងឈានដល់ Imperial មិនតាន់ដល់100 កូដទេយើងនៅក្នុងក្រោម100 កូដនេះជាការបែងចែកនៃកម្រៃជើងសារមុខតំណែងចឹងកម្រៃជើងសារយើងច្រើនប្រភេទណាមានទូទៅផងមានមុខតំណែងផងកម្រៃជើងសារលើឆាកផងកម្រៃជើងសារអប់រំផង4បាទនេះសម្រាប់យើងអញ្ចឹងយើងមិនចូលលម្អិតលើកន្លែងនេះទេបាទក្នុងនេះមានតំណែងជា Sales ជា Diamond ជា Salon ជា Star ហ្នឹងគឺលោកយ៉ាងនេះគឺដឹងថាខ្លួនឯងទៅបានប្រហែលហើយ
แต่เวลาที่เซนมาสเตอร์บ้านคือมีพิลิงรักช่วยสตัมคงจะไปดับรำทั้งไงตามไทยจงไทยที่จะได้บางทีtrong ban đây chỉ đây mà master nó zoom thằng cái buổi đây cô bao nhiêu mà làm xe bị tới đưa điện lại máy này và bên đây ha và sân chi bây giờ nhiều phi công cụ sáng này và sân chi ở phục và đây trong thay thì đẹp biến sông tuổi cũng thay thì đẹp biến hỏng và cái như thay đẹp biến này và đây là sân chi cô nhưng cái đó thế nhưng mình anh thay đẹp biến làm gì và ủa như chăm chui là hồn và câu như tôi trai hát được không mà đánh cái như này và trên từ luôn mà sẽ cứ như anh mình một phi bị sáng sẽ phải đập làm cái làm pro cái gì và hai bạn như do pp chẳng chút nói thành đặt mùi muối của bạn đấy mày đấy mới đặt pp đấy bây giờ đặt pp vậy của để sang thấy những sai pi vì bọn pi sai chứ thì làm của đó pp chuyên sản và sai master và nhưng mà cùng đây là năm nay giờ nó dùng cùng tầm 10 lại này hậu sang master cứ biết giờ nó pi chuyên vi sản này chắc là nghi vô thế hậu này nhưng không được đi rồi ra master này đây dương ai cho bạn mặc hái kinh doanh được này trái áo hả hay gì mà còn đây một ba ấy một ba can hôm hai bay về tuần na một ba ấy hoặc một ba lên bài mà chất sốc chất leo băng của này ban năm đập năm là bấy kim nghi xuống và thấy sang một năm 2% được một tiền chia cả master và sang sức mừng rồi số ca bán bà mang sáng xong ăn xong rồi mừng và như số ca là pi con một quân mà đau là pi con mà thầy bấy công tha lao xong ăn xong mới đợi mà mới xong và xin lỗi cho các người kia chứ như biết là lưu sang sân mới sân một chân mắt ra và tết hay ngắn lan không ai đường mà mình lôi được nông trên can plan con là bởi vì cái xa cái đau là hốt cái đi can nó lô chu nông ca nhưng là hốt đường trai bàn là không im mà sáng chỉ chuẩn trong ca thì trong bàn và tác mình bên trong cao thì vì cònถ้า chỉ cô đang thì cònถ้าจะkhông bị sai bởi những cứ cái chỉ vật nhân tôi đặc biệt mình kịp rùa riêng đây là lan cả trai đừng lén cả xa và đang nói chia chắc không bị sai bao nhiêu còn tại vì biết chưa nó chỉ cô đang đi và thầy dừng đòn nó như dừng con đầy và cái gì khởi biến xem gì vậy cô cho than dừng lại chỉ người biết và cái kia ăn ao tầm này như còn ở bàn này đấy và thầy chỉ người biết và cái cứ sọt chứ mà nó còn ở này jadi media master dan mereka master between Việt Nam và thôi nơi khác nó cứ mà liên là nhưng mà cứ tôi trua và sinh nhưng mà xong mà hai ban mặt con là lá bay chặt năm trên ảnh xong ăn mà liền và chắc nhưng mà lấy xa một ba lấy chắc một bay chặt năm đi và hay còn miên là làm ăn còn sáng miên lan quay một cái nước và sách hai mình không thành cá thấy nội miên lì kha và miên lì khá ta miên lì khá đương miên này kìa miên đồ phí hay và rồi quan đến chất sò bó sầm rác một tầm này cả ốc bộ của châuนี้คือbữa sinh gì cứ chưa đôi rồi lại mà liên sang cho bằng mùi mờ và mình đi sang một mùi mơ bay con là này chán đấy nè ba trong buổi nhóm nhưng đằng khác tôi mấy bán đi mà sẽ dạy vừa tôi mỹ ba ta tôi mấy là mấy tiếp tục dây hay không chừng nuôi cho tôi bị bàn thì chỉ riêng bàn riêng rồi là đo chắc cứ dương lên cho bạn hơn còn tay không tôi gì không chắc tôi đặt và thầy viên nhận đặt tiền chứng nó còn tôi là mình nó hoạt thật thật và đây như chắp cao pi ở lâu tới rồi đó dương trục chế cứ chắp pi ở lâu tới thôi xong đi bao cái chủ tới cứ dương chi dương tuổi bài cái trục chế này không là tôi mỹ cứ đi và cái đây sự quan tâm cô ta bao nhiêu mà hai bạn chừng đô rồi đây kia hay phải thô ở trong chừng nuôi mà hai
lùi miên căn đại trái pe vật lý cô căn đại trái này hỏi tại nhưng miên lui căn đại trái thấy mình kẹt mình qua thế bà nhưng còn cha ta kia nữa còn là đặt sticker nó cứ kinh vậy mà dùng mua đọc chúa không bà tay bà lớn chứ vậy khi mua đọc chúa chúng ta cái lưng người ta cầm người gì cao một lọc cho và đây mình ăn đấy tầm thắt chúng ta còn nhiều chia sẻ bây giờ sáng cứ pra mà tập hợp nhóm cho ta một nhóm pra chúng ta bị áp sạc pra 3 ឆ្នាំដែរប៉ុន្តែនៅអត់សូវស្អាតអត់ដូចអត់ពេញចិត្តខ្ញុំមើលខ្លួនឯងនៅល្អតែប៉ុន្តែពេលខ្លះខ្ញុំជឿមកសាមុខបាទប្រាដាច់យកដូចឡានហ្នឹងឡានទួលពេលពុំឡានទួលបន្ថយមានចន់ហ្គាបន្ថយចន់ហ្គាបន្ថយចិត្តទៅមកទៅដល់ក៏ឡានទួលគាត់អត់មុខហើយបាទហើយចូលរួមប្រជុំបាទចូលរួមប្រជុំជាប្រចាំហើយខ្ញុំដាក់ចិត្តខ្លួនឯងថាចាប់ពីឥឡូវទៅថាចូលរួមគឺត្រូវបើកកាមេរ៉ាបាទបើមិនចឹងបំបើកកាមេរ៉ាយើងបិទភ្នែកហើយចូលរួមស្ថានសាលាបាទចូលរួមសាលាគឺចូលរួមគ្រប់ឲ្យតែស្ថានសាលាក្រុមនេះគឺយើងចូលរួមមិនថាស្ថានសាលាក្រុមហ៊ុនក្រុមមើលក៏ស្ថានសាលាវិទ្យាល័យនេះយើងចូលស្តាប់បាទដោយកត់ត្រាយើងចូលបាទ8ចំណុច snow យើងត្រូវធ្វើជាប្រចាំបាទនេះគឺទម្លាប់របស់យើងទេបាទនេះគឺកំណត់ក្តីសម្បត្តិសញ្ញាចិត្តជាឈ្មោះការអញ្ជើញបាទគឺសិតតែយើងត្រូវតែធ្វើដែលយើងអាចយកតំណែងជាអូតូសេលបានខ្ញុំអត់តាមបានអូតូសេលទេប៉ុន្តែខ្ញុំបានលឺថាចាប់ឆ្នាំក្រោយទៅតើតាអូតូដៃមិននោះទៅអាចហៅគេក្រុមហៅប្រជុំអញ្ចឹងខ្ញុំចង់អូតូដៃមិនខ្ញុំចង់អូតូដៃមិនវិញចង់លើកអូតូសេលបាទមែនតើហើយពីមុនខ្ញុំតែគិតថាខ្ញុំចង់បានជាអូតូសេលទេតែអូតូសេលហ្នឹងណាប៉ុន្តែខ្ញុំឃើញគេឡើងឆាកគេឡើងយ៉ាងនេះដល់ក្លឹបខ្ញុំអាយុខ្ញុំមិនដល់40ហើយខ្ញុំចង់យ៉ាងនេះដល់ក្លឹបដែរបាទប៉ុន្តែទោះជាចង់យ៉ាងម៉េចក៏ដោយគឺយើងត្រូវសម្រាប់គោលដៅអូតូសេលសិនជាជំនាញរបស់នៅក្នុងនេះមករៀនមកពេញគាត់បាននិយាយថាតែបើសិនជាយើងនៅប្រាក់ចំណូលកំឡុងពេលដែលយើងគេងបើសិនជារកបានពេលយើងគេងហើយយើងរកមិនបានមានថាយើងត្រូវប្រាក់ចំណាំអស់មួយជីវិតពីធ្វើការគេ8ម៉ោងទៅមួយជីវិតយើងទៅផ្ទះគេគឺលុយនឹងអត់ចូលទេបាទអញ្ចឹងដើម្បីលុយចូលគឺមានផ្ទះជួលលុយដាក់ធនាគារទិញពីហ៊ុនបាទឬក៏យើងលក់ franchise ចឹងទៅប៉ុន្តែបើសិនជាយើងមិនមានសមត្ថភាពទាំងអស់នោះទេសូមធ្វើអត់ទៅវិញទៅបាទគេក៏លុយចូលដែរហើយគេបានថាអញ្ចឹងព្រោះពេលយើងគេពុំម៉ាសាមុខដល់ម៉ាសាមុខអត់ទីយើងទេដែរអញ្ចឹងបាទបង្ហាញរបស់ខ្ញុំគឺអត់តែប៉ុណ្្នឹងមកសូមអរគុណច្រើនអូខេយ៉ាងណាដែរតើកុំជាមួយនឹងវាគ្មិនរបស់យើងដល់ទាំងអស់គ្នាល្អខ្លាំងមែនទែនអញ្ចឹងចាអញ្ចឹងក៏សូមស្នូលតែដៃខាងជួយទៅដល់ចាអញ្ចឹងសម្រាប់ខ្ញុំក៏ដូចdiamondរបស់យើងដែរគោលដៅចង់បានជាអូតូសេលប៉ុន្តែនៅពេលដែលឃើញ young leader គាត់ឡើងទទួលកន្លះអាវរបស់គេស្អាតខ្លាំងមែនទែនហើយខ្ញុំឃើញ Star Master Lily គាត់បង្ហោះខ្ញុំសែទុកទៀតហើយខ្ញុំប្រាប់ខ្លួនឯងខ្ញុំចង់បានអាហ្នឹងព្រោះរូបវាស្អាតខ្លាំងធ្វើឲ្យយើងមានអារម្មណ៍ថាយើងត្រូវតែយកឲ្យបានព្រោះដោយសារអាយុខ្ញុំក៏នៅតិចដែរតែ33អញ្ចឹងអាចយកបានអូខេអញ្ចឹងយើងចេះដាក់មកគ្នាទៅចេះដាក់មកគ្នាឲ្យដាក់គោលដៅទាំងអស់គ្នាហើយជាបន្ទាប់យើងនឹងជួបជាមួយនឹងវាគ្មិនយើងមួយរូបទៀតដែលគាត់នឹងឡើងធ្វើ SCP ដូចគ្នាចាអញ្ចឹងក៏សូមស្នូលតែដៃខាងជួយទៅដល់ដៃមក Master ប្រាក់ទីបើចាជាបឋមសូមគោរពជំរាបសួរដល់ថ្នាក់ដឹកនាំទាំងអស់គ្នាដែលមានវត្តមាននៅក្នុងទីនេះក៏ដូចជានៅតាមសួនផងដែរចាទីរូបពិតជាកិត្តិយសមែនទែនដែលបានស្ដារចូលរួមក្នុងថ្ងៃនេះអញ្ចឹងអ្នកខ្ញុំដែលមិន Master ប្រតិបត្តិថ្ងៃនេះពិតជាមានកិត្តិយសខ្លាំងមែនទែនដែលបាន sponsor ផ្ដល់កិត្តិយសឲ្យខ្ញុំធ្វើជាវាគ្មិនធ្វើបទបង្ហាញថ្ងៃនេះតទៅជាមួយនឹងប្រធានបទ
4ចឹងរៀងច្រើនដែរសរុបចូលគ្នាចាអរគុណច្រើនចឹងមុននឹងចូលទៅដល់ភារកិច្ចនេះខ្ញុំសូមបង្ហាញរូបភាពខ្លះចានេះអតីតរបស់នាងខ្ញុំតាពីនាងខ្ញុំពីមុនគឺកន្លែងនេះគឺខ្ញុំនៅធ្វើការជាបុគ្គលិកអរគុណចាឡើងចាហើយមានជំងឺច្រើនបញ្ហាជំងឺនេះគឺស្នាមនៅកាត់របស់ខ្ញុំរហូតដល់កម្មករថាខ្ញុំទៅចាប់វាខូចចាតាមពិតគឺមិនមែនទេគឺជាបញ្ហាឆ្លងមេរោគចាអញ្ចឹងនេះគឺជាអតីតដែលនេះខ្ញុំពីមុនគីឡូមួយដែរស្អាតអត់អានខ្លាំងណាស់មើលរូបរាងដូចឥឡូវអត់ខុសគ្នាឆ្ងាយអត់ខុសចាអញ្ចឹងមានខ្ញុំស្គាល់តូមីហ្នឹងគឺបានជាសំណាងរបស់នាងខ្ញុំមែនតើដែលនាងខ្ញុំបានវិវត្តខ្លួនមកដល់ថ្ងៃនេះផងដែរអញ្ចឹងនេះជារូបភាពដែលនាងខ្ញុំបានថតទុកជាមួយនឹងសកម្មភាពរបស់នាងខ្ញុំពីមុនមកចាអញ្ចឹងខ្ញុំធាត់ខ្ញុំឈឺច្រើនខ្ញុំជាប់និយាយទៅគឺអាក្រក់ខ្លាំងមែនតើបងប្អូនអរគ្នាអញ្ចឹងនេះហើយគឺជាអ្វីដែលខ្ញុំសួរថាហេតុអ្វីខ្ញុំត្រូវជ្រើសរើសជាមួយអាតូមីអញ្ចឹងទៅមើលជាមួយនាងខ្ញុំទាំងអស់គ្នាថាតើវាមានមូលហេតុអ្វីហ្នឹងណានេះហើយបង្ហាញរូបភាពដែលពីមុនមកចាទៅយើងរូបភាពច្រើនទៀតអស់ថ្ម touch screen ចាអញ្ចឹងសម័យកាលដែលមានស្ថិរភាពតើថ្ងៃនេះនៅថ្ងៃអនាគតរបស់អ្នកមានសភាពបែបណាអញ្ចឹងយើងត្រូវគិតមើលថាថ្ងៃនេះថ្ងៃអនាគតយើងមានសភាពបែបណាយើងត្រូវគិតយ៉ាងម៉េចនៅក្នុងបច្ចុប្បន្ននេះយើងគួរធ្វើអ្វីហើយថ្ងៃអនាគតរបស់យើងចង់ឲ្យយើងទៅជាអ្វីយើងខ្លាចជាអ្វីមកដែរចាអញ្ចឹងនៅក្នុងឥឡូវនេះគឺយើងដឹងហើយការផ្លាស់ប្ដូរចាដូចសម័យ COVID យើងនៅសុខយើងកើត COVID ហើយយើងដឹងខ្លួនឯងតើយើងបានត្រៀមអ្វីទុកអត់មានអត់ចាអត់ទេអញ្ចឹងនៅសុខឃើញសង្គ្រាមពីអ៊ុយក្រែនពីរុស្ស៊ីបានមានផលប៉ះពាល់ទៅខ្លាំងដល់សេដ្ឋកិច្ចទូទាំងពិភពលោកឥឡូវគឺផ្ដល់យើងផ្ទាល់តែម្ដងហើយមានបញ្ហាធ្ងន់ធ្ងរហើយពិតជារន្ធត់ខ្លាំងណាស់រាល់ថ្ងៃនេះគឺធ្វើឲ្យយើងមានស្មារតីអត់សូវនឹងណូទេគ្រប់គ្នាទាំងអស់ត្រូវអត់ចាអញ្ចឹងគឺសម័យកាលផ្លាស់ប្ដូរលឿនមែនតើយើងតាមអត់ទាន់នេះអ្វីដែលសំខាន់គឺយើងត្រូវពង្រឹងសមត្ថភាពរបស់យើងឲ្យខ្លាំងយើងត្រូវធ្វើជាអ្នកដែលគ្រប់គ្រងទៅលើគេហៅថាសេដ្ឋកិច្ចរបស់យើងទោះបីជាមានបញ្ហាយើងមានឱកាសក្នុងការធ្វើអាជីវកម្មនេះគឺយើងធ្វើដើម្បីឲ្យដំណើរការអាជីវកម្មរបស់យើងបានល្អយើងទទួលបានចំណូលសម្រាប់ក្រុមគ្រួសាររបស់យើងដូចជាជួយទៅដល់ប្រទេសជាតិទាំងមូលផងដែរយើងដឹងថាអានោះនេះគឺជាការដែលយើងជួយដល់ប្រទេសជាតិផងដែរអញ្ចឹងយើងត្រូវធ្វើដើម្បីទទួលបានទាំងអស់នេះអញ្ចឹងយើងអាចបានចូលរួមតតែយើងចូលរួមតាមរយៈតូមីបានចាអញ្ចឹងសម័យកាលនេះគឺផ្លាស់ប្ដូរខ្លាំងមែនទែនសូម្បីតែយើងដឹងស្រាប់ហើយសូម្បីតែឥឡូវហ្នឹងគឺប្រើទៅច្រើនទៅលើ AI ចាជំនួសសូម្បីតែគ្រូមួយចំនួនក៏គាត់មានអារម្មណ៍តូចចិត្តដែរដោយសារអីសិស្សតែចង់ត្រូវការចាតែចង់ត្រូវការគ្រូដោយសារតាមមាន AI ប៉ុន្តែវាអត់ខ្ចោះទេវាអត់ដូចគ្រូបង្រៀនតទេវានៅតែរៀនលក្ខណៈខុសខ្លះចាអញ្ចឹងយើងត្រូវគិតមើលថាថ្ងៃនេះយើងត្រូវធ្វើអ្វីហើយយើងគួរតែធ្វើអ្វីដើម្បីឲ្យយើងមាននឹងចារឿងដែលសំខាន់គឺយើងអភិវឌ្ឍខ្លួនឲ្យខ្លាំងមានតែយើងខ្លាំងឯងទៅគេទទួលស្គាល់យើងបើយើងអត់ខ្លាំងគឺយើងអត់អាចឈរជើងបានទេអញ្ចឹងរឿងនេះគឺយើងមើលឃើញតតែទាំងអស់គ្នាអញ្ចឹងយើងត្រូវដឹងហើយថ្ងៃអនាគតរបស់យើងតើយើងរំពឹងថាឲ្យកូនចិញ្ចឹមយើងឬក៏យើងត្រូវចិញ្ចឹមកូនឬក៏យើងត្រូវផ្ដល់អ្វីឲ្យកូនតាមគំនិតរបស់ខ្ញុំគឺខ្ញុំចង់ផ្ដល់អ្វីឲ្យកូនខ្ញុំអត់ចង់ឲ្យកូនចិញ្ចឹមខ្ញុំចង់ឲ្យកូនខ្ញុំបានអីគឺបានហ្នឹងរាល់ថ្ងៃគឺខ្ញុំអត់ទុំឯកលើកូនហើយខ្ញុំមានតែជួយគាត់ចាអញ្ចឹងអានោះហើយគឺជាការគិតគូរទៅដល់ថ្ងៃអនាគតអញ្ចឹងយើងត្រូវដឹងថាមានអ្វីដែលអាចជួយយើងបានគឺតូមីចានេះគឺជាក្រុមហ៊ុនរបស់តូមីខ្ញុំដាក់គោលដៅចំណេញនេះខ្ញុំត្រូវទៅមើលក្រុមហ៊ុនឲ្យផ្ទាល់អញ្ចឹងខែ4បើសិនជាជាប់សលេងគឺយើងបានទៅអញ្ចឹងប្រហែលស្នាក់ប្រហែលរូបខ្ញុំថាខំប្រឹងទាំងអស់គ្នាដើម្បីទៅសលេងជាមួយគ្នាឲ្យក្រុមហ៊ុនផ្ទាល់ផងដែរនេះជាក្តីសុបិនដែលយើងត្រូវជួបជាមួយក្រុមហ៊ុនផ្ទាល់ចាហើយតើអាតូមីគឺជាអាជីវកម្មបែបណាអញ្ចឹងនៅពេលដែលយើងដឹងថាអ្វីដែលអាចជួយឲ្យយើងទៅថ្ងៃអនាគតឲ្យយើងអាចរស់រានបានឲ្យយើងអាចជួយទៅដល់ប្រទេសជាតិទៅដូចជាក្រុមគ្រួសាររបស់យើងបានយើងត្រូវសិក្សាជាមួយតូមីច្បាស់ថាយើងថាអាតូមីអាចជួយយើងបានតែយើងត្រូវសិក្សាដែរចាអញ្ចឹងអាតូមីគឺជាអាជីវកម្មបែបណាអាតូមីមានអាជីវកម្មមាន4ទម្រង់ចាមួយគឺអាតូមីគឺទម្រង់ទីផ្សារបណ្ដាញចឹងទីផ្សារបណ្ដាញគឺយើងដឹងថាគឺយើងកើតបណ្ដាញខ្ញុំប្រៀបធៀបថាដូចយើងបង្កើតចរន្តទឹកដូចយើងបើកទឹកប្រើរាល់ថ្ងៃចាប្រើភ្លើងអានេះជាបណ្ដាញអត់
ចាយើងប្រើយើងចូលលុយទៅគេត្រឡប់ចាប្រើប្រព័ន្ធ smart ចប់គឺមិនទៅទីមានប្រជុំតាមភាសារបស់ខាងពេលស្អីរបស់ក្រុមសើ អត់សើអត់ថ្មឯងយល់ ចាំតិចណាស់បងប្អូនចាបងមើល slide ពីរឿងអាចទៅនេះបងសើបាត់ហើយលុបបាត់អស់ហើយចាអញ្ចឹងគឺជាទីផ្សារបណ្ដាញអញ្ចឹងយើងដឹងថាពេលយើងប្រើគឺចូលទៅគេប៉ុន្តែយើងណាយើងអត់មានឱកាសក្នុងការបើកទេដោយសារអីយើងអត់មានដើមទុនទេយើងអត់បានមានចំណេះជំនាញពីក៏ដើមទុនសម្រាប់ទៅបើកអាជីវកម្មអស់ហ្នឹងឯងប៉ុន្តែយើងអាចធ្វើបានតាមរយៈគេចាក់ជីវកម្មមួយថ្ងៃអាតូមីចាយើងត្រូវដើរបណ្ដាញទៅទៅពិភពលោកចាយើងនឹងជួយបានទេអញ្ចឹងទី2នោះគឺជាបែបទំនើបយ៉ាងម៉េចយើងឃើញសារនេះទាំងអស់នេះអានឹងគឺជាទម្រង់អាជីវកម្មទំនើបអត់ដែលយើងប្រើរាល់ថ្ងៃចាមាន Facebook មាន YouTube មានគេហៅថាចាមានជាច្រើននៅក្នុងហ្នឹងអញ្ចឹងតែជាអាជីវកម្មបែបទំនើបអាតូមីក៏ស្ថិតនៅក្នុងហ្នឹងដែរដូចគ្នាចាជាទម្រង់ហ្នឹងមួយដែរអញ្ចឹងវាមានលក្ខណៈល្អខ្លាំងមែនតើទូទាំងពិភពលោកហើយយើងមានទម្រង់បែបទំនើបដូចប្រព័ន្ធរបស់គេដូច website របស់គេផ្សេងៗចឹងចាយើងអាចរកចំណូលបានពីអាតូមីដូចគ្នាហើយទី3គឺបែបលោកផ្ទាល់អញ្ចឹងបែបលោកផ្ទាល់យ៉ាងម៉េចអាតូមីយើងឲ្យសមាជិកអតិថិជនទាំងអស់គាត់ចូលទិញផ្ទាល់បានដោយខ្លួនឯងក្រុមហ៊ុនផ្ទាល់យើងមិនមែនជាឈ្មោះដដាលទិញឲ្យបានយកមកស្តុកសម្រាប់លក់ចែកចាយបន្តយកចំណេញទេគឺគ្រប់អតិថិជនទាំងអស់គាត់អាចចូលទិញបានតម្លៃដើមទោះបីជាមួយក៏ដោយនេះហើយគឺជាការលក់ផ្ទាល់ចេញពីក្រុមហ៊ុនផលិតចេញពីរោងចក្រចេញពីរោងចក្រក្រុមហ៊ុនចែកចាយគឺដល់ដៃអ្នកប្រើអត់មានឈ្មោះដដាលទេអត់មានត្រូវការកាត់ស្តុកដើម្បីយកទៅចែកចាយលក់វាចំណេញបន្តទេនេះគឺជាចំណុចសំខាន់ហើយក៏ពិសេសខ្លាំងដែលយើងអាចមានក្នុងការធ្វើទីផ្សារផងដែរចា៎នៅក្នុងនោះមានជាច្រើនចា៎ហើយទី4គឺបែបប្រព័ន្ធចឹងបែបប្រព័ន្ធយ៉ាងណាពេលដែលយើងសាងប្រព័ន្ធបានហើយចា៎ប្រព័ន្ធរបស់យើងធំហើយទោះបីជាទៅដល់ទីណាក៏យើងនៅតែហូរចូលដែរអញ្ចឹងរូបភាពនេះខ្ញុំនិយាយបានថាគេនៅក្នុងមុំប៉ុន្តែលុយគេក៏នៅតែហូរចូលដែរចឹងដោយសារមកធ្វើពីរូបរាល់ថ្ងៃទោះបីជាគាត់មិនមកអូមីក៏គាត់ទទួលបានចំណូលដែរត្រឡប់ចាតែគាត់នៅតែមកនឹងព្រោះជាម្ចាស់អាជីវកម្មយកអាចមកអាជីវកម្មចោលបានទេមិនអាចទុកផ្អែកទៅលើអតិថិជនប្រើប្រាស់ក៏ដូចជាសមាជិករហូតបានទេយើងត្រូវតែដឹកនាំចាចូលរួមជាមួយនឹងប្រព័ន្ធទាំងអស់ហ្នឹងទៅយើងទទួលបានផលហើយក្រុមហ៊ុនអាតូមីមានមួយទៀតគឺក្រុមហ៊ុនលំដាប់ពិភពលោកផងដែរថ្ងៃយើងលំដាប់ពិភពលោកអត់ចាយើងអាចចុះឈ្មោះទូទាំងពិភពលោកបានចូលប្រើប្រាស់យើងអាចរកចំណូលបានតាមរយៈសមាជិកក្រៅប្រទេសចឹងដូចSandro Master ខាងក្រោយគាត់ឈ្មោះនេះគឺគាត់ជនជាតិបងក្លាដេសចានៅបងក្លាដេសគាត់បើកតែគាត់អាចធ្វើអាជីវកម្មបានឃើញអត់លយអត់សុំផ្ទះដៃជូនទៅដល់គាត់មកទទួលចំណូលពីអាតូមីគឺជាប់កុំទទួលបានរហូតដល់$1,000ជាងខ្ញុំឃើញរំភើបមែនតើចាចង់បានអត់ចាតាមតម្លៃលឿនហើយនេះគឺជាគោលដៅឬក៏ចក្ខុវិស័យរបស់អាតូមីផងដែរចានេះគឺភាពជោគជ័យរបស់អតិថិជននេះគឺជាអាតូមីក៏ដូចជាលោកស្ថាបនិកដែលបានគាត់បាននិយាយគាត់បានស្រែកគឺដល់ភាពជោគជ័យរបស់អតិថិជនចំណុចនេះហើយដែលជួយឲ្យយើងអាចធ្វើអាជីវកម្មបានយ៉ាងងាយស្រួលផងដែរវាជាជំនួយបន្ថែមទៀតព្រោះអាតូមីដល់ភាពជោគជ័យដល់អតិថិជនគ្រប់មិនថាអតិថិជនប្រើប្រាស់មិនថាសមាជិកប្រើប្រាស់ឬក៏ដៃគូអាជីវកម្មទៅចូលរួមទេគឺត្រូវតែមានភាពជោគជ័យគឺត្រូវតែទទួលបានភាពជោគជ័យមិនមែនយកដៃគូឬក៏យកសមាជិកឬក៏អតិថិជនធ្វើជាឈ្នន់ឲ្យក្រុមហ៊ុននេះចម្រើនហើយទទួលចំណេញឯងទេអត់ទេចឹងនឹងជាចំណុចដែលល្អសម្រាប់ក្រុមហ៊ុនរបស់យើងផងដែរចា៎ហើយអាតូមីមានយុទ្ធសាស្ត្រទំនិញល្អដែរនិងតម្លៃល្អដែរផងដែរគេហៅថាគុណភាពអភិជនតែតម្លៃមហាជនគ្រប់គ្នាអាចប្រើប្រាស់បានចា៎ហើយតម្លៃរបស់តម្លៃនេះគឺធំថ្លៃខ្លាំងមិនថាអ្នកមានអ្នកក្រអ្នកមធ្យមគឺអាចទៅទិញទំនិញអាតូមីប្រើ
từ lo ngay xong bây giờ nè rong chặt cứ quật bây giờ tôi mi pra chặt chả hay chỉ là càng không nhớ cái ấy cứ nhớ ảnh này nó mà tôi mi mang nghề xuống họ cả chả chẳng đi cứ chỉ được sang cuối là ó chẳng như thôi hay như lâm hay nhà tôi mấy cứ viên bạch đầm hay anh ấy cứ tay kia được sang sự đẹp ói như ở kia ai cho luôn chủ lại chỉ một cam đi ban đời ghế xuống ai cho tiền cho ban đời ghế xuống tạm đẹp ca đại của một viên từ on đi sự đẹp bao nhiêu họ đại thấy ní cứ chia được sang chị em cứ vô là tập ho trong mình bị không lâu đập bay đặt luôn lơ được xài tôi mi được họ trong tay ho lên mình bột vào dơ gì nhé xua tha không luôn được đây kê đã vô là ho dơ được đặt luôn trong website kê tôi là tôi mi đó chả học liên tệ bằng tay tôi mi cứ vô nói chuyện cà phê ở đi cả thôi nhở nó chia là ho xem điện đây nó có tên nó chia cho vui cái tâm nó cực kỳ thôi nhở vô mà đặt luôn họ để chơi từ khi đó tới hàng khéo quên được họ cầu kia tay vằn chả còn tay nó lơ được sạc đầu mình được thì chân đi hai khi chỉ dùng được sang mũi để thừa ở dương biên vô tự đặc biệt chụp tua con muốn là tôi mình căn để khẳng chả ngày non cây đầu miên được một chân thời sang con muốn đi tư vô chân tụng đạt ở lớn xây được cảnh tu trang một lộ chả thôi chả ní cứ chia sang xây muối là tô mí cho nó thọc thêm cho con để đi đọc đã dương của cuộc trên thì muối đang công hôn đại nghĩa là dục cam hai họ sập nặng vấn đề tô mí đừng đã đọc năm chia này hai nơi khăn năm vi quan sang sập cái môn đường ban sưu sụp lúa được nặng non để trôi luôn tập trung được ấp như này là rồi gì được khăn video CEO để con lợn lang được khăn video đó để sponsor chạy snap đó cứ con ban giấy tha nó khăn video tự trên thay năm vi quan sang sập con đừng nhớ lại cái tin mùi trong thời gian đó mình chưa từ lơ lục snap từ đất đó chưa trong sông snow thế này cứ từ đó hay là con ấy miên tiết trả cứ điểm vật khó không để bậy chả nên hai cứ một hai chả chạy một hai là khơi tha và tôi mi cứ một chỉ ở chả để chả vật khó thì mùi cứ cùng cô ca chỉ được bò trong cùng cô ca chỉ bó anh kế cứ chui từ đó xong uống chuyện chẳng ở bên phía một cái chừng nào bên ca của từ bên từ mò chả từ đó từ tây nam cứ của từ nơi này giờ từ mơ nó đơn giản là thôi như thơ này lực máy rất nhiều là giọt máy rồi cái on này là đấy chả trong đó có tên xem có tên miền là so tăng có tên thêm mùi mùi đèn nên hết cứ chỉ ca của cô ca chỉ được bỏ bộ sân kia của đợt kho khác từ cây đặt trên bị có tên ma nó từ cây đặt tay à so với cây đặt tận chẳng đừng có chỉ pha on lấy để giờ bán đặt vào đó mai cái đặt vào mai dương mơ on để chẳng nên hay là dương ai chưa tụ trận bàn từ trong một chẳng hai một tiết cứ ca đi chừng là luôn khía ca đi chừng là luôn khía cứ đi chừng nào chừng mối nó sửa chất hạt tị chôn chừng mối đường tay cũng xa ca chừng con hôn trả con hôn từ đất tận on con hôn đàn đo cột cung đẹp on đàn và thọ thiên đam đó cứ thời đại biến cái bên chừng nào chừng mối nó công nghiệp đó chả đi hai cứ chỉ ca khoảng hai một chạy một tiết là quay lên từ một trận hai một tiết cứ ca chạy cùng đấy và một thọ thông tận quay vào đơn bỏ tràn để cho nên thôi hay ca chạy cùng đây việc của mình ca chạy ở đây bông đi cứ tha dương anh đâm tha việc của mình con hôn ở đây cứ tịnh đèn bằng tay tôi đi cứ trốn rung cho làm đèn hay việc cứ ở bên ca chạy ở đây từ lơ có ngay dương đó thôi ở bên ở chui từ đó lạnh xả liên tì bệnh tuần hệ một pha tôi ở trong sang master một trăm ở đấy ngày 4 cứ ban vô chừng luôn tất cả là dân lúc thêm hiếm á chả chun tới đọc liền chả nhưng mà họ lúc thêm nó bàn nhưng mà nhập hết cho họ đã khởi trong nên ca chui sang nữa để hai chạy xe đi về đại dân có cùng tài nguyên ban hạt ngày ở xa một ít từ lúc sang ở đơn ban dùng chừng luôn tất cả tôi từ đó đọc hơn rồi lá mấy chui từ đó trong khi sập đọc nhớ hai bên mây mơ là hai tiết chui từ đó nơi cả bạn đó Sim Reap có trà ba Sim Reap trà hai bên trôi của phó hai bên đặt ngon dần cháo với chế điện đủ công liếp
bộ một trả tàu chụp một đáy hay là semester tận tí lúc còn miền đơn tí lúc đáy hay miền chạy sai miền ra của bạn hai nó miền đơn chạy free đơn tình của miền phòng đài chân luôn thằng đến từ ban chui tất cả một đòn đọc viên của là phòng cái đó họ miền con mua ra để làm chui ban sao thì hay tôi mới còn miền một con trâu chi chụp núi đời phòng đài trong một con trâu chi còn nhớ nặng lòng ngọc điện đằng đấy cả trâu là lại biết có chỉ một con trâu chi một đại chẳng cả dùng về phân khám cả cào mong on đặt chia đi tận on là một chung trong mấy on nên chẳng tất tay chỉ một con trâu chi còn nhớ hay miền tây xa môi đại sự cật dịch thó sự đẹp chui từ đó nặng được đâu được ở đây nghe không cao vừa chỉ một cào lần tu ban chủ nối smart kia nên bằng than được tên này đây chẳng hay miền ở đâu mấy thương miền tu sự đẹp sai sông An của họ nên chủ nên nhớ lại đi chỉ có bị sai môi ấy chẳng sát nước rong như được sát tại miền kia sơn trở thành nâng sẽ cây smart rong à đâu mấy bán được một bông tại đó nơi kia chung trên đó là tiền chung rong theo một bông bông ở miền chỉ muốn được rong một năm một lỗ khoảng là chẳng cái đó anh ấy cứ chỉ tu sự đẹp sai được không lúc thật một đòn tại đó chẳng hay là miền cô đang thuộc rong quay không tiếc cả khi chung trên bọn để chốt mình đang trai chỉ sẽ có nâng phần được đọc thuộc rong nàyហើយគោលការណ៍ស្ថាបនាភាពរស់រានដល់មើលនឹងតរយៈភាពអញ្ចឹងខ្ញុំដោយសារពេលវេលាខ្លីខ្ញុំបានលំអិតច្រើនជាមួយឆ្នាំឡងទេឆ្នាំឡងមួយគ្នាអាចទៅសិក្សាស្វែងយល់បន្ថែមស្រាវជ្រាវការធ្វើជាចូលរួមការប្រជុំផ្សេងៗយើងត្រូវតែកត់ត្រាចំណាំឲ្យដឹងពីលំអិតមួយចាដោយសារពេលវេលាខ្ញុំខ្លីហើយខ្ញុំមានស្លាយច្រើនទៀតហើយយើងអ្វីដែលសំខាន់បំផុតដែលយើងគួរតែធ្វើគឺពាក្យស្លោកទាំង4គ្នានេះចាយើងមានសមត្ថភាពហើយយើងមានក្រុមហើយយើងអាចធ្វើបានប៉ុន្តែពាក្យស្លោកទាំង4នេះហើយគឺជារឿងមួយដែលនាំឲ្យយើងជោគជ័យបានបើសិនជាយើងមិនមានពាក្យស្លោកទាំង4នេះនៅក្នុងនេះខ្លួនរបស់យើងនៅក្នុងអនុសម្បញ្ញៈរបស់យើងឲ្យវាជាប់ដិតដាមនៅនោះទេយើងខ្លាចជាបុគ្គលដែលជោគជ័យដោយគ្មានអ្នកទទួលស្គាល់វាអត់ទទួលបានដោយភាពកក់ក្ដៅចាដោយចៃដន្យទៅលីសុងយន្តគាត់និយាយអញ្ចឹងណាបានដោយចៃដន្យចាអញ្ចឹងយើងកុំធ្វើជាដាក់ដឹកនាំបែបហ្នឹងយើងត្រូវតែធ្វើមិនឲ្យមានវាគេហៅថាអត្តចរិតរបស់យើងជាអ្នកដឹកនាំដែលល្អនៅក្នុងអាជីវកម្មមួយនឹងព្រោះជាអាជីវកម្មដែលធំលំដាប់ពិភពលោកយើងមិនមែនជាអ្នកអាជីវកម្មមុខដើម្បីយកចំណេញទៅហើយត្រឹមតែទូតក្រុមហ៊ុនខ្លួនឯងទូតមួយយើងមានច្រើនរាប់ម៉ឺនអ្នកនៅក្នុងជាមួយគ្នាចា៎ហើយអាតូមីមានចំណុចពិសេសមួយទៀតគឺវាគុណភាពផលិតផលនេះឯងអញ្ចឹងយើងដឹងថាផលិតផលហេមគឺជាផលិតផលឯកប្រចាំនៅក្នុងក្រុមហ៊ុនរបស់យើងហើយមានការចេញខ្លាំងតែមានលំដាប់ខ្លាំងតែពីមុនឡើងគឺល្បីជាងគេគឺយើងសឹងក្រហមប៉ុន្តែឥឡូវនេះនៅប្រទេសកូរ៉េខាងត្បូងនេះគឺហេមនេះឯងហើយហេមនេះអាចដំណើរឡើងរដ្ឋរបស់កូរ៉េផ្ទាល់មិនមែនឯកជនសាមញ្ញធម្មតាទេធ្វើការស្រាវជ្រាវរហូតដល់មួយឆ្នាំចំណាយលុយអស់ច្រើនតែអញ្ចឹងយើងត្រូវដឹងទាំងអស់គ្នាថាតើហេមនេះវាមានអត្ថប្រយោជន៍ល្អប៉ុណ្ណាសម្រាប់យើងហើយវាជួយទៅដល់ប្រទេសជាតិយើងប៉ុណ្ណាពេលដែលយើងប្រើហេមនេះយើងជួយពេលគុណភាពក្នុងមួយខែ10លានមិនធម្មតាទេណាចា៎ហើយយើងមានផលិតផលមួយទៀតគឺ Absolute Certificate គឺជាឈុតឯកប្រចាំក្រុមហ៊ុនដូចគ្នាទទួលបានពានរង្វាន់ធំៗរហូតដល់9ជាពិសេសគឺផលិតផលដែលប្រកួតប្រជែងជាមួយផលិតផល13មុននៅប្រទេសកូរ៉េគឺទទួលបានឋានៈថ្នាក់លេខ1ហើយទទួលបានពានរង្វាន់ពីសាច់ផ្ទៃចុងរបស់ប្រទេសកូរ៉េទៀតមិនធម្មតាទេបើយើងគិតទៅអ្នកខ្លះថាផលិតផលនេះថ្លៃមែន237តែបើអ្នកប្រើថ្លៃគេថាផលិតផលថោកហ្នឹងបើសិនជាគេដឹងពីគុណភាពគេនឹងប្រើតែបើសិនជាគេអត់ដឹងពីគុណភាពទេគេថាថោកសម្រាប់គេអត់ជឿទេព្រោះអ្នកប្រើដែលគេប្រើផលិតផលដែលថ្លៃគេគិតថាគុណភាពផលិតផលនឹងចាញ់គេបើនឹងប៉ុណ្ណឹងប៉ុន្តែតាមពិតមិនមែនទេដោយសារដូចខ្ញុំនិយាយថាដើមគឺជាក្រុមហ៊ុនមួយដែលទម្រង់អាជីវកម្មមួយដែលបែបផ្ទាល់អញ្ចឹងចេញពីរោងចក្រផលិតគឺដល់ដៃអ្នកប្រើមកយើងអត់បាច់ចាំមានឈ្មោះដដែលឬចំណេញប៉ុន្តែផលិតផលរបស់គេដាក់លក់នៅក្នុងផ្សារទំនើបចូលទៅក្នុងនេះណាកាមើលកម្រៃថ្លៃមែនទេខ្ញុំកំពុងមកសារចូលមានគ្នាខ្ញុំគេស្គាល់ក្នុងហ្នឹងគេចេះតែរកដើរលេងអញ្ចឹងទៅមើលផលិតផលផ្សេងៗថ្លៃណាថ្លៃមែនទេអត់ហ៊ានលក់ទេនិយាយទៅហើយខ្លងរបស់គេធំណាប៉ុន្តែកុំមើលខាងក្នុងគឺរាក់ខែផងអញ្ចឹងនេះហើយគឺជាចំណុចល្អសម្រាប់យើងហើយតាមរយៈការដែលយើងសមិទ្ធផលដែលយើងគួរតែធ្វើនោះគឺយើងត្រូវតែប្រើផលិតផលឲ្យបានច្រើនបើសិនជាយើងចង់ប្រើអាតូមីហើយយើងចង់ធ្វើអាជីវកម្មអាតូមីឲ្យមានភាពរីកចម្រើនខ្លាំងឲ្យកាន់តែលក់ដាច់ខ្លាំងបងប្អូនត្រូវប្រើចា៎
ដូចនេះខ្ញុំប្រើជាប្រចាំឈុតម៉ាស្សាឈុតអីហ្នឹងនិយាយទៅរាល់ថ្ងៃនៅក្នុងផ្ទះរបស់ខ្ញុំជាង60មុខហើយខ្ញុំប្រើដូមីអញ្ចឹងតាមបងប្អូនគ្នាប្រើច្រើនអត់អញ្ចឹងចាប្រសិនជាចង់ធ្វើអាជីវកម្មនៅរីកបានគឺប្រើកាន់តែច្រើនយើងទទួលបានប្រសិទ្ធភាពក៏ទទួលបានការចេញកាន់តែច្រើនដូចគ្នាហើយមានទំនុកចិត្តក្នុងការណែនាំអតិថិជនជឿថាប្រើច្រើនមានទំនុកចិត្តអត់ចាហ្នឹងហើយជារូបភាពជាក់ស្ដែងដែលខ្ញុំប្រើមិនមែនថាប្រើប៉ុណ្្នឹងឯងច្រើនតែប៉ុន្តែថតអស់ឯងចាហើយយើងមានខែនការទីផ្សារចឹងផលិតផលមួយហ្នឹងយើងប្រើទៅទទួលបានគេបន្ទុកត្រូវទេចឹងឥឡូវយើងចូលទៅដល់ខែនការទីផ្សាររបស់យើងចាដែលមានសម្បត្តិនិងសម្បត្តិផងដែរចឹងនេះគឺជាលក្ខណៈពិសេសទាំង6របស់ផែនការទីផ្សារដូមីតែរបស់គ្នាត្រូវចាំជាមួយនឹងលក្ខណៈពិសេសនេះឲ្យបានច្បាស់ទៅយើងអាចបញ្យល់ឲ្យយើងបានណែនាំជាមួយនឹងអតិថិជនទៅពីងាយកាន់ទៅស្រួលចា៎ចឹងទាំងអស់មានទី1គឺយើងមានប្រព័ន្ធខ្សែ2យើងត្រូវការគ្រប់គ្រងពីក្រុម6ខ្សែចឹងយើងត្រូវមើលចាបើសិនជាយើងចង់ខ្លាយជាអូតូសេលគឺយើងត្រូវមើលបែបហ្នឹងមិនមែនតម្រង់តែ2ខ្សែរបស់ភ្លឹងទេពីក្រុមប៉ុន្តែ6ខ្សែរបស់យើងវាមានស្ដាំបោះដៃគូចាឆ្វេងបោះដៃគូចឹងយើងត្រូវមើលបែបហ្នឹងចាទៅយើងទទួលបានជាអូតូសេលផងដែរចឹងសួរសរលងសុខជាតិមើលគាត់មើលប្រហែលខ្សែគាត់ខ្លាយជាអូតូសេលយូរទទួលបានមានដូវីច្រើនចង់បានមានរូបលោកអត់ចាអូទេដៃជួយដល់រូបទី2មានមិនមានការបងប្រាក់ក្នុងការឈ្មោះចាមិនតម្រូវទិញទីកញ្ចប់ឬប្រចាំខែឬក៏ទទួលបានតម្រៃក្នុងការណែនាំអតិថិជនទេរាល់ថ្ងៃយើងទទួលបានអត់មានបានអត់ពេលយើងណែនាំអតិថិជនចាអត់មានទេនេះហើយគឺជាចំណុចមួយដែលយើងអាចណែនាំជាមួយនឹងអតិថិជនបានដោយងាយស្រួលចាហើយសំទោសទី3គឺមានដែនកំណត់ក្នុងការណែនាំបន្ទុកមិនអាចកាត់ចោលទេបើមិនជាយើងអត់ដល់គ្រប់30ម៉ឺនកន្លែងនេះចាំទៅដល់មុខខ្ញុំនឹងបញ្ជាក់ថាតើគ្រប់30ម៉ឺននោះកាត់ឬមិនកាត់ហ្នឹងចានៅខាងមុខហើយទី4គឺមានការកំណត់ចំនួនมันមានការកំណត់ចំនួនកម្រិតសមាជិកចាអាចបរិយាអាជីវកម្មបានទូទាំងពិភពលោកឲ្យតែមានសាខាដូមីឬក៏មិនមានក៏យើងអាចណែនាំបានចាណែនាំបានទាំងអស់បើសិនជាយើងមានសមាជិកនៅក្រៅប្រទេសច្រើនណានៅពេលដែលយើងមានបញ្ហាឧទាហរណ៍ថាឥឡូវគឺសម័យកាលដូចឥឡូវនេះអញ្ចឹងស្ថានភាពជាក់ស្ដែងយើងកំពុងតែមានលោកបងក្នុងការធ្វើសង្គ្រាមអញ្ចឹងការកំងវិជាទិញរបស់យើងមានការថយចុះត្រូវទេចាតែបើយើងមានសមាជិកនៅក្រៅប្រទេសច្រើនពួកគាត់ទិញអត់ចាអានឹងបន្ទុកយើងលោកមកខាងច្រើនផងដែរប៉ុន្តែមិនមែនថាយើងមិនណែនាំនៅប្រទេសកម្ពុជាទេយើងត្រូវធ្វើការទាំងអស់តែគឺយើងអាចមានសមត្ថភាពតំណែងបានទៅដល់ប្រទេសក្រៅឬតាមដៃគូរបស់យើងបន្តយើងក៏វាមានសំណាងទៅតាមនឹងដែរព្រោះថ្ងៃយើងយកគេខុសគ្នា2ម៉ោង3ម៉ោង4ម៉ោង3ម៉ោង8ម៉ោងហ្នឹងទៅចាហ្នឹងគឺបែបហ្នឹងហើយទី5នោះគឺទីផ្សារជាសកលហ្នឹងចាទី6គឺមានកំណត់ពីដើមប្រាក់ចំណូលចឹងពីដើមកំណត់ពីដើមប្រាក់ចំណូលអីគេអត់មានកំណត់ត្រឹម50លានឆ្វេងស្ដាំបើសិនជាមានបន្ទុកលើហ្នឹងក៏គាត់អត់ឲ្យលុយលើហ្នឹងដែរតែស្អីទាំងអស់ហ្នឹងគឺដើម្បីយកមកចែកទៀតដល់យើងអ្នកថ្មីទាំងអស់គ្នានេះចាឲ្យទទួលបានកម្លាំងជើងសារដូចគ្នាតែបើសិនជាមិនបិទអញ្ចឹងទេទទួលបានតែអ្នកលើម្នាក់នេះអ្នកក្រោមនេះគឺអត់អីស៊ីទេចានេះគឺជាទីផ្សារមួយដែលល្អមែនទែនសម្រាប់យើងទាំងអស់គ្នាចាហើយកម្លាំងជើងសារក្នុងអូមីយើងមាន4ប្រភេទផងដែរកម្លាំងជើងសារទូទៅកម្លាំងជើងសារបំណែកគឺលើទឹកចិត្តនិងជាតិចក្រផងដែរចង់បាន4ហ្នឹងអត់ចាក្នុងមួយខែបើបាន4ដងតែបើសិនជាយើងបើយើងអូតូហ្មងគឺឡើងដល់8ដងហើយអូតូរហូតដែរតែដើមខែចំខែទៅមានបាន8ដងមួយខែមានក្រុមហ៊ុនណាមានរោងចក្រណាបានលុយយើងច្រើនណាស់អត់មានទេចាចឹងនេះគឺជាដំណើរការសម្រាប់កម្លាំងជើងសារដំបូងចឹងត្រូវធ្វើម៉េចមុននឹងបានកម្លាំងជើងសារដំបូងយើងត្រូវមានបន្ទុកតខ្លួនរបស់យើង30ម៉ឺនពេលឆ្នាំ30ម៉ឺនទៅយើងនឹងទទួលបានហើយយើងមាន10000ទៅបានដែរតែបានកម្រិតនៃការខាតបង់ហើយមួយទៀតខូចចិត្តទៀតជឿអត់ជឿតែខូចចិត្តទេពេលបន្ទុកមាន10000ឬក៏អត់តន់30ម៉ឺនខ្វះតែមួយក៏ដោយនេះដៃគូខ្ញុំបានជួយដល់ចាបងហើយនេះកំណត់លក្ខខណ្ឌកំណត់កម្លាំងជើងសាររបស់យើងកម្លាំងជើងសារទៅចឹងយើងមានបន្ទុកមាន8កម្រិតណានាំមកនេះ8កម្រិតនេះយើងត្រូវចាំឲ្យនេះផងណាមាន8កម្រិតទាំងអស់ណាពីកម្រិតទី1រហូតដល់កម្រិតទី8តាមមកទី3នេះទូជាងគេអានេះតែខ្ញុំនិយាយមិនហ្នឹងណាតែយើងអត់បានគ្រប់30ម៉ឺនណាយើងបានតែ5ហ្នឹងទេពីយើងគ្រប់30ម៉ឺនតខ្លួនតែយើងបាន5បន្ទុកអញ្ចឹងវាបោះហាក់ខែហ្នឹងកាត់គុណ
ចូលរត់អស់ទៀតទៅសល់13ទៀតទេ10ម៉ឺនហ្នឹងហើយឈឺចិត្តតិចឯងព្រោះឯងទុកជួយកម្មមិនងាយរកបានផងណាចាព្រោះហ្នឹងដំបូងចា ឡើងលឿនទេ ចាហ្នឹងហើយឡើងចឹងខ្ញុំមានរហូតដល់ដូចចុងក្រោយទី1នោះគឺ300បន្ទុកចឹងមួយថ្ងៃយើងអាចរកចំណូលបានរហូតដល់1000 $1000ចង់បានអត់ ចង់ ខំធ្វើខ្លាំងចាហើយនេះគឺជាការផ្ដល់ឲ្យនៃកម្លាំងជើងសាហ្នឹងហើយចាផ្ដល់ឲ្យកម្លាំងជើងសានិងតំណែងចាប់ពីតំណែងទី1ដល់ទី7ផងដែរអញ្ចឹងយើងដឹងហើយ Sale Master គឺទទួលបានរហូតដល់ 10% ជាងគេច្រើនជាងគេដោយសារ Sale Master យើងក្រុមតូចអញ្ចឹងក្រុមហ៊ុនលោកស្ថាបនិកគាត់មានឲ្យច្រើនជាងគេតែអង្គពលិកបានសូមគាត់ថ្មីប៉ុន្តែលុយយុទ្ធនាអស់ចាក់កោចាអញ្ចឹង20ចា20%ហើយការតម្លាក់តម្លៃជើងសាងតម្លៃរបស់យើងបើយើងចាប់ដើមពីចុងខែពីដើមខែពីថ្ងៃ1ដល់ថ្ងៃ15យើងទទួលបានតម្លៃជើងសាងចន្លោះថ្ងៃ22បើមិនជាថ្ងៃអាទិត្យថ្ងៃអីចឹងអាចលឹមថ្ងៃក្រោយថ្ងៃ1ថ្ងៃអញ្ចឹងណាចាហើយបើយើងបញ្ចប់ថ្ងៃដាច់ខែគឺយើងទទួលបានថ្ងៃទី7នៅខែក្រោយបន្ទាប់ទៅចាហើយអ្វីជា Sale Master យើងត្រូវធ្វើមិនអញ្ចឹង Sale Master យើងត្រូវបង្កើតបន្ទុកខ្លួនឯងតោះខ្លួន700000បន្ទាប់មកជួយត្រាំ2លានកន្លះមុននឹងឡើង sale យើងត្រូវធ្វើបែបហ្នឹងយើងទទួលបានជា Sale Master ហើយបើយើងចង់ auto sale ទៀតមានផលហើយចាចាំនេះគឺរចនាសម្ព័ន្ធ auto sale អញ្ចឹងបើសិនជាយើងចង់បានជា auto sale យើងធ្វើដូចមិញទៅគឺត្រូវបង្កើតបន្ទុកឆ្វេងស្ដាំ2លានកន្លះខែម្ដងចាពីដើមខែដល់កន្លះខែពីកន្លះខែដល់ចុងខែអញ្ចឹងយើងខ្លាចជា auto sale បានហើយអញ្ចឹងចំណូលរបស់យើងអាចចន្លោះពីនេះឃើញទេច្រើនអត់អានេះកន្លះខែបើយើងមកចូលមួយខែទៀតអញ្ចឹងយើងទទួលបានច្រើនមែនតើចឹងត្រូវតែដាក់គោលដៅយក auto sale ទាំងអស់គ្នាខ្ញុំដាក់គោលដៅ2026ទូបានមិនបានក៏ត្រូវតែធ្វើឲ្យដាច់អង្គជើងកដៃចោលទៅកុំបើសិនជាយើងដាក់ហើយគឺយើងត្រូវតែធ្វើព្រោះអត់មានណាកាត់មួយយើងទេអត់មានណាខិតខំយើងអត់មានណាមកជេរស្ដីយើងទេវាជាក្តីសម្បិនគឺជាគោលដៅរបស់យើងវាជាការតាំងចិត្តរបស់យើងទេទោះបីមិនបានក៏ដឹងធ្វើមិនតែសំខាន់យើងធ្វើឲ្យវាអស់ពីសមត្ថភាពរបស់យើងទៅចា៎ហើយនេះគឺជាតម្លៃចា៎ចាប់ពីតម្លៃ sale រហូតដល់Master អញ្ចឹងខ្ញុំសូមមិនបកស្រាយច្រើនទេខ្ញុំដាក់ចូលតែម្ដងអញ្ចឹងនេះរង្វាន់គ្រឿងលើកទឹកចិត្តទាំងអស់នេះក្នុងឆ្នាំ2026យើងឡើងមានថាយើងខ្លាចជំនួយទឹកប្រាក់ទាំងអស់ហើយចា៎អញ្ចឹងនៅពេលដែលយើងទទួលឡើងតម្លៃយើងទទួលបានបែបហ្នឹងនេះគឺជាសាក្សីចាសាក្សីដែលទទួលបានMaster ចង់បានលុយ$1 លានអត់ចង់ចាហើយខ្ញុំភើមែនទេថាគិតឃើញឡើងនឹងគឺស្រួលតាំងមកគ្នាគឺស្រួលអត់ញាប់ខ្លួនណាដូចMaster នេះគួរហើយនេះគឺជាសាក្សីដែលMaster របស់យើងមានរហូតដល់នេះគឺច្រើនមានហ្នឹងនេះវាស្លាយចាស់ហ្នឹងចង់លើម៉ានបងម៉ាន17ទៅចឹងចាតន់ឡើងយល់ណានេះគឺខែ3ហ្នឹងនៅចឹងឡើងកំព្រាមួយដែរចឹងបានគេក្រុមហ៊ុនគេរៀបចំឲ្យពួកខ្ញុំដែលឡើងដែល Master ហ្នឹងទៅដំណើរកំសាន្តទស្សនកិច្ចនៅប្រទេសចិនហ្នឹងក្នុងកំឡុងខែ3ដោយសារចង់ទៅឲ្យឡើងចៅដល់មកសាទរកន្លែងកំព្រា Master នៅប្រទេសចិនផងដែរហើយនេះគឺជាចំនួនទឹកប្រាក់សរុបចាតិចទៀតច្រើនយ៉ាងហ្នឹងដោយសារនេះតិចទៀតគឺខែមួយទៀតដែរព្រោះឡើងឲ្យលទ្ធផលឲ្យឡើងត្រូវអីចាលទ្ធផលហ្នឹងហើយខែទៅទឹកលុយឥឡូវនឹងចាប់ឥឡូវនឹងតិចតាមហើយហ្នឹងទៀតហើយនេះគឺជាភីចង់បានអត់មិនខ្ញុំចង់ពាក់ខ្លាំងណាស់ភីនេះយើងខំប្រឹងទាំងអស់គ្នាពេលដែលយើងអូតូសេលយើងបានមួយហើយយើងឡើងជាយ៉ាងក្លឹបយើងបានទៀតចាអញ្ចឹងដូចMC គេវិញគាត់ខ្លាញ់យ៉ាងក្លឹបខ្លាំងណាស់ចាចាំឲ្យឡើងយ៉ាងហើយយើងមានតម្លៃជើង30 checkable អញ្ចឹងពេលដែលយើងមានតម្លៃជាអូតូសេលយើងអាចស្នើមកជា checkable បានដើម្បីអប់រំទៅដល់សមាជិករបស់យើងចាដូចជាចូលរួមប្រជុំផ្សេងដើម្បីងាយស្រួលក្នុងការគាត់ដែលនៅចិត្តផ្ទះយើងពិបាកមកក្រុមហ៊ុនអីចឹងទៅយើងអាចប្រមូលគាត់ទៅទីនោះបានចាយើងធ្វើជាប្រធានcheck ដូចយើងអាចបង្រៀនឬក៏ចែកចម្លែកនៅយុទ្ធសាស្ត្រផ្សេងៗដល់ពួកគាត់ផងដែរហើយអាទូមានប្រព័ន្ធជោគជ័យជួយដល់យើងមានសិក្ខាសាលាទាំងអស់នេះចាហើយអ្វីដែលយើងអាចជឿទុកចិត្តបាន
ហើយជឿជាក់ទៅលើក្រុមហ៊ុនយើងអាចមានទំនុកចិត្ត 100% ក្នុងការធ្វើអាជីវកម្មនេះដោយសារបុគ្គលម្នាក់នេះឯងដែលរូបលោកបានសន្យាបាននិយាយស្រែកខ្លាំងៗនៅលើឆាកអន្តរជាតិការសន្យារបស់រូបលោកតាំងពីដំបូងដែលរូបលោកមិនទាន់មានអីមានតែឡានមួយឡានម្ចាស់មួយតម្លៃ $2,300 ហ្នឹងលោកឯងមានសន្យាថានឹងលើក$1 លានឲ្យសមាជិកទៅចូលរួមជាមួយគាត់នេះហើយគឺជាក្តីសុបិនរបស់គាត់ហើយនៅពេលដែលរូបលោកមានការសន្យាបែបហ្នឹងគឺធ្វើឲ្យមនុស្សទូទាំងលោកគិតថាឈ្មោះតែប៉ុន្តែអ្វីដែលសំខាន់គឺឥឡូវធ្វើបានហើយឃើញអត់ចាស់អញ្ចឹងសូមស្នូលតែដៃជូនទៅដល់លោកស្វានេះការដឹកនាំជាមួយនឹងហេតុអ្វីហើយទៅជ័យដោយសាររបស់គាត់អាតូមីផងដែរអញ្ចឹងពីខាងដើមខ្ញុំបានដាក់ឲ្យថាហេតុអ្វីបានខ្ញុំជ្រើសរើសអាជីវកម្មអាតូមីនេះអ្វីដែលខ្ញុំចង់បានគឺជីវិតដែលមានតលយៈភាពនឹងឯងនៅក្នុងជំនួយអាតូមីចាខ្ញុំមិនបកស្រាយច្រើនទេអ្នកនរគ្នាអាចយល់ដឹងបានចាហើយនេះគឺជាការដែលខ្ញុំចូលរួមជាមួយអាតូមីដំបូងពេលថាចាប់ដើមពីលោកស្ថាបនិកមកនៅការដល់ក្នុងពេញហ៎អ្នកនរមករូបដែលចាំពេលហ្នឹងលើដំបូងដែលខ្ញុំលើកកំពុងតែធ្វើការឡើងខ្ញុំខំជ្រុំចឹងចាតែខ្ញុំទៅចូលរួមសុំច្បាប់ទេរួចទេចោលតែទៅពេលមកបានតែហើយឥឡូវនេះគឺបាត់អស់ហើយ sponsor តខ្ញុំណា sponsor ខ្ញុំថ្ងៃខាងរបស់ខ្ញុំបានប្រើខ្ញុំនេះ sponsor ទី2 sponsor ដែលណៃមកបន្តហ្នឹងចាគាត់ក៏បានប្រើរបស់ខ្ញុំប្រើដែរថ្ងៃនេះចាហើយនេះដៃគូក៏នៅបាត់ដែរតែនេះនៅប្រើនេះនៅប្រើថ្ងៃនេះក៏គាត់ប្រើបានកាត់ចំនួនលោកដែរតែគាត់បានចូលគាត់តែនេះជា sales master របស់ខ្ញុំអញ្ចឹងនៅក្នុងនេះគឺ3នាក់បានឈឹកហ្មងនៅតែបានតេតតទៅតាមទូរស័ព្ទទេចាហើយនេះអ្វីដែលខ្ញុំតាក់ទាញខ្ញុំខ្លាំងជាងគេពេលដែលខ្ញុំចូលមកអូមីដំបូងខ្ញុំដាក់ច្បាប់ឈប់មកហ្នឹងគឺគេបើកទុកពី COVID វិញគេឲ្យឡើងជ្រាវលើឆាកហ្នឹងគឺជាខាងប្រព័ន្ធមួយក៏ដូចជាភាពតាក់ទាញមួយដែលទាញឲ្យខ្ញុំបានធ្វើអូមីជាប់រហូតដល់ចេញពីប្រព័ន្ធហ្នឹងឯងគឺខ្ញុំបានប្រឡងចូលជ្រាវលើឆាកតែជាភាពខ្លាំងណាស់លើដំបូងរបស់ខ្ញុំមកពេលហ្នឹងគឺមកវាជ្រើសរើសខ្ញុំហ៊ានសុំគាត់ចូលប្រឡងនៅក្នុងបន្ទប់នេះខ្ញុំស្រែកច្រៀងខ្ញុំគិតថាខ្ញុំធ្លាក់ខ្ញុំព្រោះខ្ញុំបកកាយតែពេលខ្ញុំភ័យយកអត់ចេះអីទាំងអស់អញ្ចឹងនឹងគឺខាងប្រព័ន្ធមួយសម្រាប់ទាញខ្ញុំឲ្យធ្វើអូមីបានរហូតច្រៀងជំនាញអូមីហេតុអីបើខ្ញុំចេះខ្ញុំអត់បានមើលអក្សរដោយសារខ្ញុំហាត់សពីដំបូងដែលខ្ញុំចូលអូមីមកហើយខ្ញុំក៏ទទួលបានតំណែងជា Sales Master ពេលនេះអត់មានថតខ្លួនឯងនេះហើយក៏អភិវឌ្ឍខ្លួនខ្លាយជា MC ហើយថ្ងៃនេះគឺពេលដែលខ្ញុំឡើងតំណែងដែលមិនហើយខ្ញុំមានគេហៅថាកិត្តិយសក្នុងការឡើងថ្លៃសន្និដ្ឋានចាពីលើកដំបូងរបស់ខ្ញុំហើយខ្ញុំក៏មានមោទនភាពតាមបំផុតប៉ុន្តែអ្វីដែលសប្បាយចិត្តបំផុតគឺដែលមិន Master ពេលដែលខ្ញុំឡើងតំណែងនេះខ្ញុំបាន Sales របស់ខ្ញុំ4អ្នកឆ្វេងស្ដាំគឺខ្ញុំសប្បាយចិត្តមែនទែនគឺសិតតែថ្មីម្ដងចាមិនមានអ្នកចាស់ហើយមួយទៀតគឺពិសេសខាងសម្រាប់ខ្ញុំទៀតគឺខ្ញុំបានទៅក្រៅប្រទេសជាមួយហើយទូទាំងតែខ្ញុំមិនដែលគិតស្មានខ្ញុំមិនដែលមានសមត្ថភាពអីទាំងអស់សូម្បីតែភាសាក្នុងប្រទេសប៉ុន្តែខ្ញុំមានលទ្ធភាពក្នុងការទៅក្រៅប្រទេសជួបជាមួយនឹងដៃគូនៅប្រទេសឥណ្ឌាផងដែរពេលនេះគឺខ្ញុំរំភើបតាំងពីសូម្បីតែខ្ញុំនិយាយក៏ខ្ញុំព្រឺសម្បល់ដែរប៉ុន្តែគោលដៅឆ្នាំ2026គឺទៅទីប្រទេសចិនហើយនិងកូរ៉េហើយទៅឲ្យបានចាអញ្ចឹងគោលដៅគឺត្រូវទុកដើរទៅទាំងពិភពលោកតាមរយៈតូមីអញ្ចឹងបើសិនជាអត់ធ្វើតូមីសួរថាខ្ញុំអាចមានថ្ងៃនេះអត់ចានេះហើយគឺជាហេតុផលនេះគឺជាលទ្ធផលដែលខ្ញុំទទួលបានហើយពីមុននេះគឺជាហេតុផលដែលខ្ញុំអាចជ្រើសរើសធ្វើតូមីផងដែរចាហើយចាប់ដើមណាគឺដើម្បីឲ្យយើងខ្លាយទៅទទួលបានភាពជោគជ័យនៅក្នុងនេះគឺចាហើយធ្វើយ៉ាងណាអញ្ចឹងអ្វីដែលសំខាន់គឺចាប់ដើមពីខ្ញុំជាអ្នកប្រើប្រាស់ស្វ័យប្រវត្តិសិនហើយយើងអភិវឌ្ឍខ្លួនតាមរយៈប្រព័ន្ធរបស់យើងចាបន្តមកទៀតនេះគឺជាច្បាប់ជោគជ័យដែល sponsor បានរៀបចំឲ្យយើងរួចជាស្រេចហើយដើម្បីឲ្យយើងអាចប្រវត្តិទៅតាមរូបមន្តទាំងអស់នេះយើងនឹងទទួលបានភាពជោគជ័យហើយទោះបីជាយើងចេះកម្រិតណាយើងមានសមត្ថភាពយើងមានលុយយ៉ាងណាក៏ដោយក៏យើងអាចទទួលបានភាពជោគជ័យនៅក្នុងអាតូមីបានដោយតាមរយៈការអភិវឌ្ឍចំណុចអស់នេះទេក្តីសុបិនរបស់យើងធំប៉ុណ្ណាក៏ដោយយើងមានក្តីសុបិនធំហើយព្រោះក្តីសុបិនហ្នឹងគឺជាកត្តាជំរុញលើកទឹកចិត្តប៉ុន្តែសួរថាបើក្តីសុបិនយើងធំយើងអត់ប្រជែងសកម្មភាពប្រចាំថ្ងៃនេះទទួលបានអត់ភាពជោគជ័យមួយហ្នឹងសម្រាប់ក្តីសុបិននឹងបានអត់ទេចាខ្ញុំចាំនៅក្នុងសភៅឪពុកអ្នកមានបង្រៀនកូនពីព្រឹកមិញដែលលោកគ្រូកំរៀនចាញ់នេះត្រូវជាមួយនឹងចំណុចហ្នឹងតែចាខ្ញុំចាំប្រវត្តិគាត់ថាយើងបកកាយយ៉ាងណាយើងទោះបីជាយើងយ៉ាងណាក៏ដោយក៏យើងអាចជោគជ័យបានបើសិនជាយើងមិនដើមចេញពីសកម្មភាពប្រចាំថ្ងៃតូចដែលយើងធ្វើហ្នឹងឯងអញ្ចឹងយើងស្វែងធ្វើថា
គិតធំដើរទៅហ្នឹងហើយចានឹងហើយជាចំណុចមួយមិនមែនធម្មតាណាពេលដែលយើងអានរាល់ថ្ងៃគឺយើងត្រូវតែនេះផ្ដោតជាប់លើក្នុងអាសម្បត្តិជំនាញរបស់យើងដើម្បីឲ្យវាទាញយើងចាមិនមែនចេះតែនិយាយលំហើយ sponsor និយាយចេះតាម sponsor អើប៉ុន្តែតាមពិតយើងគិតឲ្យស៊ីជម្រៅភាពជោគជ័យទាំងអស់គឺចេញពីការសកម្មភាពប្រចាំថ្ងៃរបស់យើងអញ្ចឹងយើងមាន8 + 8 + 4 + 8 + 4ចាចឹងថ្ងៃបងទាំងអស់គ្នាអាចបង្ហាត់នៅក្នុងនឹងតាមរយៈការដែលមើលទាំងអស់នឹងទៅ sponsor ក៏តែងតែចែកម្លែករហូតដែរក្នុងជាមួយទាំងអស់គ្នាទាំងអស់នឹងចានេះគឺ8ពាក្យ8ជាមួយ snow នេះដែលនាំឲ្យយើងទទួលបានភាពជោគជ័យនៅក្នុងអាជីវកម្មអាតូមីមានតែចំណុចតែ8នេះទេដែលនាំឲ្យយើងជោគជ័យបានយើងត្រូវតែធ្វើជាប្រចាំថ្ងៃរាល់ថ្ងៃចាអ្នកដែលមានសភៅ to list គឺសរសេរចូលរាល់ថ្ងៃទៅចាសរសេរចូលរាល់ថ្ងៃឃើញសារ master លោកច័ន្ទសេរីគឺគាត់សរសេរទៅចាគាត់ដែរបងនេះទោះបីជាស្ថានភាពថាពីពេលណាគាត់នៅតែមានដែរគាត់មាន color របស់គាត់5 6ទៅគុំអាណាស្អីអាណាស្ទួយបើសិនធ្វើបានល្អគឺគាត់ល្អចាចឹងយើងត្រូវអនុវត្តទៅលើទម្លាប់ទាំងអស់ហ្នឹងទម្លាប់ទាំងអស់នេះមិនមែនថាត្រូវតែជោគជ័យប្រញាប់ទេគឺយើងនេះខ្លាចជាបុគ្គលម្នាក់ដែលល្អសម្រាប់ខ្លួនយើងខ្លាំងមែនទែនយើងចេះដាក់ខ្លួនយើងចេះដឹងពីអ្វីល្អអ្វីមិនល្អជាច្រើនតែយើងជឿថាមនុស្សគ្រប់គ្នាមិនអាចធ្វើបាន 100% ទេគ្រាន់ថាវាអាចជួយផ្លាស់ប្ដូរយើងបានចឹងណាចានេះគឺជាវិធីសាស្ត្រក្នុងការធ្វើឲ្យយើងទទួលបានភាពជោគជ័យចាសម្រាប់ក្តីស្រមៃរបស់យើងផងណាអញ្ចឹងនៅក្នុងនេះការដែលកាត់ទម្លាប់មួយដែលឲ្យលឿនឲ្យរហ័សឲ្យតាន់ពេលវេលាចឹងខ្ញុំបានយកពាក្យស្លោករបស់ sponsor បានលើកឡើងមកនេះគឺព្រះបានបង្កើតបង្កើតសម្រាប់សច្ចៈដែលក្រោកពីព្រលឹមនិងចាប់បង្កើតបានច្រើនចឹងសច្ចៈប្រមាណនេះដែលក្រោកពីព្រលឹមរាល់ថ្ងៃគេមិនដែលបានលោកស្រួលមក3 មក4ដល់មានងើបអស់ដល់ងើបទៅអីអត់យល់ចឹងនេះហើយគឺជារឿងមួយដែលនាំឲ្យយើងទទួលបានភាពជោគជ័យក្នុងការដឹកនាំខ្លួនឯងចា៎ជំហានដំបូងគឺយើងដឹកនាំខ្លួនឯងសិនមិនមែនទទួលបាននៅអ្វីជុំវិញខ្លួនយើងទេបើយើងដឹកនាំខ្លួនឯងអត់ទាន់បានទោះបីយើងដឹកនាំអ្នកដទៃអត់បានខុសចម្លងអត់ទាន់បានតែរឿងដែលសំខាន់គឺយើងត្រូវតែធ្វើខ្លួនឯងឲ្យបានអានេះហើយគឺជារឿងមួយដែលយើងជោគជ័យបានភាពបរាជ័យមានតែមួយគត់គឺភាពគេហៅថាលេចដោះសារគ្រប់រឿងมันអាចទៅរកអវិជ្ជមានអាហ្នឹងហើយគឺជាបរាជ័យរបស់យើងនឹងឯងអត់មានអីច្រើនទេខ្លាចទេគឺដោះសារច្រើនហើយយើងជួបឯអ្នកដោះសារជួបច្រើនអត់ទៅមុខទេជួបតមកចាអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណច្រើននឹងចាយ៉ាងមិនដែរជួយជាមួយនឹងវាគ្មិនរបស់យើងល្អហើយល្អអញ្ចឹងវាគ្មិនទាំងពីរគឺសម្រាប់ technique នៅក្នុងការ SCP របស់គាត់គឺខុសគ្នាហើយក៏ពិសេសដូចគ្នាអញ្ចឹងសូមបន្តស្នូលចេះដៃជួយទៅដល់ដែរចាអញ្ចឹងសម្រាប់កម្មវិធីបន្ទាប់យើងនឹងជួបជាមួយនឹង Star Master ឡៃអមរងដែលគាត់នឹងធ្វើបទបង្ហាញតែជាមួយនឹងធានបទរបស់យើងបន្តអញ្ចឹងសូមស្នូលចេះដៃខ្លាំងៗជួយទៅដល់ Star Master ឡៃ